បាលរាជធានីភ្នំពេញប្រមានចាត់វិធានការច្បាប់ចំពោះទីតាំងខារ៉ាអូខេនិងក្លឹបកំសាន្តដែលលួចបើកដំណើរការអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានប្រមាននិងបញ្ជាក់សារជាថ្មីថានឹងបិទទីតាំងអាជីវកម្មខារ៉ាអូខេនិងក្លឹបកំសាន្តចំណែកឯម្ចាស់អាជីវកម្មវិញត្រូវតែប្រឈមចំពោះមុខច្បាប់ជាពិសេសបទបញ្ញត្តិរបស់គណៈកម្មការកូវីដ -19 ប្រសិនបើនៅតែផ្កើនលួចបើកដំណើរការទៀតលោកខួងស្រេងបានបញ្ជាក់ថានៅថ្ងៃទី29ខែកក្កដាថាអាជ្ញាធរភ្នំពេញនឹងមិនអត់ឱនឲ្យអ្នកដែលបើកអាជីវកម្មល្មើសនឹងវិធានការការពារជំងឺកូវីដ -19 នោះទេគឺមិនរួចពីច្បាប់ឡើយការចេញការព្រមាននេះគឺបន្ទាប់ពីអាជ្ញាធរដែនដីក្នុងរាជធានីភ្នំពេញបានរកឃើញជាបន្តបន្ទាប់នៅទីតាំងអាជីវកម្មនិងក្លឹបកំសាន្តដែលបានលួចបើកដំណើរការល្មើសនឹងវិធានការការពារជំងឺ COVID-19 និងបទបញ្ជារបស់រដ្ឋាភិបាលជាក់ស្ដែងគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញនៅពាក់កណ្ដាលយប់ឈានចូលថ្ងៃទី28ខែកក្កដាបានបើកប្រតិបត្តិការឆ្មក់ចូលក្លឹបកំសាន្ត Go Line ដោយឃាត់ខ្លួនមនុស្សប្រមាណ200នាក់ដែលប្រមូលផ្ដុំគ្នាចូលរួមលេងកំសាន្តនិងបានដកហូតវត្ថុតាងមួយចំនួនលោកមានច័ន្ទយ៉ាដាអភិបាលរងរាជធានីភ្នំពេញបានបញ្ជាក់ថាការចុះបិទក្លឹបកំសាន្តនេះគឺដោយសារក្លឹបនេះមិនស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាលក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានឃាត់មនុស្សប្រុសស្រីជាង200នាក់ដកហូតម៉ូតូជាង200គ្រឿងរថយន្តជិត20គ្រឿងបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីអនុវត្តនីតិវិធីបន្តសូមបញ្ជាក់ថាក្នុងសេចក្តីជូនដំណឹងការពីពេលថ្មីៗនេះបញ្ជាក់ថាដើម្បីចូលរួមសកម្មភាពសេដ្ឋកិច្ចនិងផ្ដល់ការងារឡើងវិញរដ្ឋបាលរាជធានីភ្នំពេញអនុញ្ញាតឲ្យម្ចាស់អាជីវកម្មក្លឹបកំសាន្តនិងខារ៉ាអូខេទាំងអស់នៅក្នុងរាជធានីភ្នំពេញបើកដំណើរការដោយប្រែក្លាយទៅជាភោជនីយដ្ឋានប៉ុន្តែម្ចាស់អាជីវកម្មត្រូវតែ 1. ស្នើសុំលិខិតអនុញ្ញាតអាជីវកម្មតាមយន្តការច្រកចេញចូលតែមួយរាជធានីភ្នំពេញ 2. គោរពឲ្យបានមើងម៉ាត់នៅវិធាននៃក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 និងវិធានសុវត្ថិភាពរបស់ក្រសួងទេសចរ